រដ្ឋសភានឹងបើកកិច្ចប្រជុំពេញអង្គនៅព្រឹកថ្ងៃទី20ខែវិច្ឆិកាដើម្បីបោះឆ្នោតផ្តល់សេចក្តីទុកចិត្តលើការផ្លាស់ប្តូររដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនជំនួសលោកសុកចិន្តាសោភីនេះគឺយោងទៅតាមរបៀបវារៈរដ្ឋសភាដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានបន្ទាប់ពីបញ្ចប់គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024នេះរួចមករដ្ឋសភាបានកំណត់បន្តសម័យប្រជុំលើកទី3នៃតការទី7នៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024ដើម្បីបោះឆ្នោតផ្តល់សេចក្តីទុកចិត្តទៅលើការកែសម្រួលនិងតែងតាំងបំពេញបន្ថែមសមាជិករាជរដ្ឋាភិបាលពលគឺផ្លាស់ប្តូររដ្ឋមន្ត្រីក្រសួងការបរទេសបើតាមរបៀបវារៈរដ្ឋសភាដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានគឺលោកប្រាក់សុខុនត្រូវបានស្នើឲ្យរដ្ឋសភាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តដើម្បីកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសជំនួសលោកសុកចិន្តាសោភាដែលត្រូវបានតែងតាំងជាឧបនាយករដ្ឋមន្ត្រីក្នុងការបន្តសម័យប្រជុំរដ្ឋសភាលើកទី3នៃតការទី7នៅព្រឹកថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2024គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាបានសម្រេចកំណត់របៀបវារៈចំនួន4រួមមានដូចតទៅ1ការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តលើការកែសម្រួលនិងតែងតាំងបំពេញបន្ថែមសមាជិករាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាចំនួន2រូបពីការពិភាក្សានិងអនុម័តលើយោបល់ស្នើសុំកែសម្រួលចំណងជើងនិងបទបញ្ញត្តិនៃសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តលុបចោលនូវកិច្ចព្រមព្រៀងស្តីពីការជំរុញនិងសម្រួលពាណិជ្ជកម្មតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម3ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការទូទាត់ថវិកាទូទៅរបស់រដ្ឋសម្រាប់ការគ្រប់គ្រងឆ្នាំ2023 4ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2025កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា